thank you ត្រឹមម៉ោង8ព្រឹកថ្ងៃទី22ខែមករាឆ្នាំ2023ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងដល់ជាង35.5លានអ្នកហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយជំងឺនេះសរុបជាង36.5ម៉ឺនអ្នកដែរទោះជាចំនួនអ្នកឆ្លងស្ថិតនៅក្នុងកម្រិតតិចតួជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងតន្នន័យនៃការឆ្លងពីថ្ងៃទី21ខែ ករាជ្យចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង2000នាក់នេះបាទតាមតំណែងគេហៈតម្ព័រតាមដានការរីករាលដាលជំងឺកូវីដ -19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រៅនេះជារបាយការណ៍នៃការឆ្លងរិករាដាជំងឺ Covid-19 ក្នុងប្រទេសអាស៊ានកត្រឹមព្រឹកថ្ងៃទី20ខែមករាឆ្នាំ2023វៀតណាមឆ្លងចំនួន11,526,318អ្នកស្លាប់43,186អ្នកឥណ្ឌូនេស៊ីឆ្លងចំនួន 1.725847ណេស្លាប់1.65775ណេម៉ាឡេស៊ីឆ្លងចំនួន5.34521ណេស្លាប់3.6932ណេថៃឆ្លងចំនួន4.7255885ណេស្លាប់3.3792ណេហ្វីលីពីនឆ្លងចំនួន4.71500 40នាក់ស្លាប់655680នាក់សង្ហាបុរីឆ្លងចំនួន21214064នាក់ស្លាប់1720នាក់មីយ៉ាន់ម៉ាឆ្លងចំនួន633799នាក់ស្លាប់19490នាក់ប្រុយណេឆ្លងចំនួន254217នាក់ស្លាប់225នាក់ឡាវឆ្លងចំនួន2157940 ปีเนี้ยสลาก758เนียกัมพูชาฉลองจํานวน138,676เนียสลาก3056เนีย